ក្រុមហេសប៊ូឡាបាននិយាយថាកងកម្លាំងរបស់ខ្លួនបានបាញ់រ៉ុកកែតច្រើនជាង320គ្រាប់ទៅលើអ៊ីស្រាអែលខណៈសកម្មភាពវាយប្រហារនេះគឺជាការសងសឹកចំពោះការធ្វើឃាតមេបញ្ជាការជាន់ខ្ពស់ម្នាក់របស់ហេសប៊ូឡាកាលពីខែកក្កដានេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នាថ្ងៃអាទិត្យទី25ខែសីហាឆ្នាំ2024ក្រុមហេសប៊ូឡាបានបន្តថាការបាញ់ស្រោចរ៉ុកកែតរាប់រយគ្រាប់ខាងលើគឺជាការវាយប្រហារដំណាក់កាលដំបូងដើម្បីបើកផ្លូវសម្រាប់ការវាយប្រហារបន្តទៀតដែលនឹងសម្ដៅចូលកាន់តែជ្រៅក្នុងទឹកដីអ៊ីស្រាអែលមូលដ្ឋានយោធា11កន្លែងរបស់អ៊ីស្រាអែលត្រូវបានកំណត់គោលដៅក្នុងការវាយប្រហាររបស់ Hezbollah យ៉ាងណាមិញវាមិនទាន់ច្បាស់ថាមានការបំផ្លិចបំផ្លាញខូចខាតកម្រិតណាពីការបាញ់ប្លង់រ៉ុកកែតនេះនៅឡើយទេខណៈស៊ីរ៉ែនប្រកាសអាសន្នត្រូវបានបន្លឺឡើងនៅភាគខាងជើងអ៊ីស្រាអែលហើយមានសម្ដីផ្ទុះស្របពេលប្រព័ន្ធការពារដែនអាកាសអ៊ីស្រាអែលដុំបាញ់ស្កាត់គ្រាប់រ៉ុកកែតទាំងនោះមុនការបាញ់រ៉ុកកែតខាងលើយោធាអ៊ីស្រាអែលបាននិយាយថាខ្លួនបានបញ្ជូនកងយន្តហោះចម្បាំងមកវាយប្រហារនៅប្រទេសលីបង់ក្រោយមើលឃើញសញ្ញាបង្ហាញថាក្រុមហេសប៊ូឡាកំពុងត្រៀមរៀបចំបើកការវាយប្រហារដោយរ៉ុកកែតនិងមីស៊ីលក្នុងទ្រង់ទ្រីធំលើអ៊ីស្រាអែលទន្ទឹមគ្នានេះរដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលលោក Yair Lapid ក៏បានប្រកាសដាក់ប្រទេសទាំងមូលទៅក្នុងភាពអាសន្នសម្រាប់រយៈពេល48ម៉ោងផងដែរគូបញ្ជាក់ថាភាពតានតឹងបានកើនឡើងខ្លាំងជាពិសេសរវាងអ៊ីស្រាអែលនិងបូឡាចាប់តាំងពីការវាយប្រហារមីស៊ីលនៅតំបន់ Golden Hill របស់អ៊ីស្រាអែលកាលពីខែកក្កដាបានផ្តាច់ជីវិតក្មេងចំនួន12នាក់ហើយយោធាអ៊ីស្រាអែលបានធ្វើឃាតមេបញ្ជាការជាន់ខ្ពស់ម្នាក់របស់ក្រុមហេសប៊ូឡានៅទីក្រុងបេរុតដើម្បីជាការសងសឹកភាគីទាំងពីរបានធ្វើសកម្មភាពវាយប្រហារដាក់គ្នាទៅវិញទៅមកជាប់ជាប្រចាំចាប់តាំងពីសង្គ្រាមនៅដែនដីប៉ាឡេស្ទីន Gaza បានផ្ទុះឡើងកាលពីខែតុលាឆ្នាំ2023ប៉ុន្តែក៏បានជាវិងបង្កើនភាពតានតឹងធំខ្លាំងផងដែរដើម្បីកុំឲ្យសង្គ្រាមអកាសាររីករាលដាលទៅជាចំនួនទូទាំងមជ្ឈមបូព៌ានៅព្រឹកថ្ងៃអាទិត្យកងទ័ពអ៊ីស្រាអែលបានបើកការវាយប្រហារផ្លូវអាកាសចូលជ្រៅទៅក្នុងទឹកដីលីបង់គឺនៅបន្ទាប់ពីក្រុមស៊ើបការណ៍សម្ងាត់ផ្ដល់ដំណឹងថាក្រុមហេសប៊ូឡាលីបង់បានរៀបចំគម្រោងវាយប្រហារទ្រង់ទ្រាយធំប្រឆាំងអ៊ីស្រាអែលដោយបញ្ជូនយន្តហោះចម្បាំងជាង100គ្រឿងទៅវាយប្រហារចំចំលើទីតាំងយោធារបស់ក្រុមហេសប៊ូឡានៅលីបង់កងទ័ពអ៊ីស្រាអែលបានអះអាងថាគេបានបំផ្លាញតនពេលវេលាផែនការវាយប្រហាររបស់ក្រុមហេសប៊ូឡាដោយគំនិតបាននៅទីតាំងបាញ់ជាង40កន្លែងហើយនឹងជើងទ្របបាញ់គ្រាប់រ៉ុកកែតជាច្រើនពាន់ដើមចលនាហេសប៊ូឡាលីបង់អនុវិញបានបញ្ជាក់ថាដើម្បីសងសឹកឲ្យមេបញ្ជាការហ្វួកឈូកគេបានបញ្ជូនដ្រូនហើយនឹងបាញ់គ្រាប់រ៉ុកកែតជាង320ដើមសម្ដៅមូលដ្ឋានយោធាចំនួន11កន្លែងរបស់អ៊ីស្រាអែលដែលនៅក្នុងនោះមួយកន្លែងគឺជាទីស្នាក់ការរបស់ក្រុមមូសាដភ្នាក់ងារចារកម្មអ៊ីស្រាអែលដែលស្ថិតនៅក្បែរទីក្រុងតេលអាវីវនៅក្នុងសេចក្តីប្រកាសព័ត៌មាននៅព្រឹកថ្ងៃអាទិត្យវិញក្រុមហេសប៊ូឡាលីបង់បានអាងថាខ្លួនបានបិទបញ្ចប់ដោយជោគជ័យដំណាក់កាលទី1នៅក្នុងការវាយប្រហារសងសឹកអ៊ីស្រាអែលនៅក្នុងសន្ទរកថាវីដេអូទៅកាន់អ្នកគាំទ្រនៅល្ងាចថ្ងៃអាទិត្យមេដឹកនាំចលនាហេសប៊ូឡាលីបង់គឺលោកហាសាន់ណាស់ខាឡាបាននិយាយថាដ្រូនជាច្រើនគ្រឿងគឺអាចហោះជ្រែកចូលក្នុងដែនអាកាសរបស់អ៊ីស្រាអែលមេដឹកនាំចលនាហេសប៊ូឡានៅបានគម្រាមបាញ់មីស៊ីលយុទ្ធសាស្ត្រនៅក្នុងការវាយប្រហារនៅថ្ងៃអនាគតពីព្រោះថាការវាយប្រហាររបស់អ៊ីស្រាអែលកាលពីថ្ងៃអាទិត្យគឺมันបានបំផ្លាញមីស៊ីលទំនើបរបស់ក្រុមហេសប៊ូឡាឡើយនៅព្រឹកថ្ងៃអាទិត្យកងទ័ពអ៊ីស្រាអែលបាននិយាយថាប្រព័ន្ធការពារដែនអាកាសរបស់ខ្លួនគឺបានបាញ់ស្ទាក់កំទេចសឹងតែទាំងស្រុងដ្រូនហើយនិងគ្រាប់រ៉ុកកែតដែលមានប្រមាណតែជាង150ក៏ប៉ុន្តែមិនមែនជាង300ដោយការអានរបស់ក្រុមហេសប៊ូឡាផ្ទុយទៅវិញការវាយបករបស់យន្តហោះចម្បាំងអ៊ីស្រាអែលទៅក្នុងទឹកដីលីបង់គឺបានបង្កឲ្យមានការខូចខាតធ្ងន់ធ្ងរហើយបានសម្លាប់មនុស្ស3នាក់ដែលនៅក្នុងនោះ2នាក់គឺជាយុទ្ធជនប្រដាប់អាវុធហេសប៊ូឡានៅភាគខាងត្បូងលីបង់នៅភាគីអ៊ីស្រាអែលគឺមានទាហានម្នាក់ស្លាប់នៅក្នុងសមរភូមិជាប់ព្រំដែនលីបង់នេះតាមការបញ្ជាក់របស់ក្រសួងការពារជាតិអ៊ីស្រាអែលនិយាយនៅក្នុងកិច្ចប្រជុំបន្ទាន់របស់គណៈរដ្ឋមន្ត្រីកាលពីថ្ងៃអាទិត្យនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនជាមីន ណេតាន់យ៉ាហូបាននិយាយថារឿងគឺមិនទាន់ចប់ត្រឹមនេះនោះទេទោះបីជាក្រុមហេសប៊ូឡាអះអាងថាដំណាក់កាលទី1វាយប្រហារអ៊ីស្រាអែលបានចប់នៅថ្ងៃអាទិត្យមែនក៏ប៉ុន្តែអ៊ីស្រាអែលរបស់លោកណេតាន់យ៉ាហូនឹងបន្តយុទ្ធនាការប្រឆាំងនឹងក្រុមហេសប៊ូឡាដើម្បីឈានទៅបំផ្លាញទាំងស្រុងប្រភពគំរាមកំហែងសន្តិសុខរបស់ប្រជាជនអ៊ីស្រាអែលនៅភាគខាងជើងប្រទេសនៅចំពោះមុខការវាយប្រហារដាក់គ្នាដែលអាចឈានរាលដាលទៅជាការផ្ទុះសង្គ្រាមអ៊ីស្រាអែលហើយនឹងលីបង់ហើយនឹងសង្គ្រាមនៅក្នុងតំបន់នោះ
្រធាននៃទឹកដីអេស៊ីបហើយនឹងក្រុមមុខឃាវរក្សាសន្តិសុខនៅព្រំដែនលីបង់អ៊ីស្រាអែលបានអំពាវនាវឲ្យភាគីទាំងពីរអត់ធ្មត់ទប់កំហឹងរៀងៗខ្លួននាយករដ្ឋមន្ត្រីលីបង់អាណូវិញដែលគ្មានអំណាចសោះឡើយទៅលើក្រុមហេសប៊ូឡាបានទាមទារឲ្យអ៊ីស្រាអែលឈប់រំលោភបំពានលីបង់ហើយត្រូវគោរពសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិដែលបានចែងពីការបិទបញ្ចប់សង្គ្រាមដែលអ៊ីស្រាអែលហើយនឹងក្រុមហេសប៊ូឡាលីបង់បានបង្កើតឡើងកាលពីឆ្នាំ2006សាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់ដាច់ខាតការពីអធិបតេយ្យភាពនិងគ្មានហេតុផលអ្វីត្រូវទៅសុំការអនុញ្ញាតពីនរណាដើម្បីប្រើសិទ្ធិដ៏ត្រឹមត្រូវរបស់ខ្លួនទេនេះគឺជាសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសអ៊ីរ៉ង់នៅថ្ងៃអង្គារទី13សីហាដោយបរិហារទៀតថាសំណើរបស់ក្រុមប្រទេសលោកខាងលិចផ្ទុយទាំងស្រុងទៅនឹងគោលការណ៍នយោបាយនិងច្បាប់អន្តរជាតិនិងជាសក្ខីកម្មនៃការគ្រប់គ្រងអ៊ីស្រាអែលហេតុអ្វីមិនជំទាស់នឹងឧក្រិដ្ឋកម្មអន្តរជាតិរបស់អ៊ីស្រាអែលតែបែរជាមកសុំអ៊ីរ៉ង់កុំឲ្យបញ្ចេញសកម្មភាពសងសឹកលើរដ្ឋដែលជាអ្នករំលោភដែនអធិបតេយ្យភាពគេទៅវិញនេះគឺជាសម្ដីរបស់អ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់ដដែលសូមបញ្ជាក់ថាម្សិលមិញប្រធានាធិបតីអាមេរិកលោកជូបៃដិននិងសមាជិកបារាំងអ៊ីតាលីអាល្លឺម៉ង់និងអង់គ្លេសបានចេញសេចក្តីថ្លែងការណ៍រួមអំពាវនាវឲ្យអ៊ីរ៉ង់បោះបង់ផែនការចងវាយប្រហារយោធាលើអ៊ីស្រាអែលដែលនឹងបង្កឲ្យមានផលវិបាកធ្ងន់ធ្ងរខ្លាំងសម្រាប់សន្តិសុខតំបន់ទាំងមូលប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់និងអង់គ្លេសបានថែមទាំងទូរស័ព្ទនិយាយដោយផ្ទាល់មួយនឹងប្រធានាធិបតីអ៊ីរ៉ង់ Masoud Pezeshkian ផងតែចម្លើយមានខ្លឹមសារដដែលគឺអ៊ីរ៉ង់មានសិទ្ធិវាយបកតបទៅនឹងការឈ្លានពានរបស់សត្រូវហើយមិនចោះចាញ់នឹងសម្ពាធទណ្ឌកម្មឬការបង្ខិតបង្ខំណាមួយឡើយសហរដ្ឋអាមេរិកដែលបានពង្រឹងវត្តមានយោធានៅតំបន់ដើមបូព៌ាកាន់តែច្រើនឡើងច្រើនឡើងក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយមកនេះគិតថាអ៊ីរ៉ង់មានផែនការវាយប្រហារមួយខ្សែលើអ៊ីស្រាអែលដែលអាចកើតឡើងនៅក្នុងសប្តាហ៍នេះតែម្ដងក្នុងទម្រង់ធំគួរឲ្យកត់សម្គាល់ការវាយប្រហារនោះអាចជាស្នាដៃរបស់អ៊ីរ៉ង់ផ្ទាល់ឬក៏ជាទង្វើរបស់ក្រុមយោធាប្រដាប់អាវុធជាសម្ព័ន្ធមិត្តដូចជាក្រុម Hezbollah នៅលីបង់ជាដើមសហគមន៍អន្តរជាតិចង់បញ្ជាឲ្យបានកំណើននៃភាពប្រឈមយោធារវាងម្ខាងអ៊ីរ៉ង់ដែលគ្រប់គ្រងចលនា Hamas ប៉ាឡេស្ទីននិងម្ខាងទៀតអ៊ីស្រាអែលជាសម្ព័ន្ធមិត្តអាមេរិកប្រសិនបើអ៊ីរ៉ង់វាយប្រហារលើអ៊ីស្រាអែលមែននោះការចរចាស្វែងរកបទឈប់បាញ់នៅហ្គាហ្សាអមដោយការដោះលែងចំណាប់ខ្មាំងដែលគ្រោងធ្វើនៅថ្ងៃប្រហ័កខាងមុខច្បាស់ជានឹងត្រូវរអាក់រអួលឬក៏បរាជ័យជាថ្មីហើយស្ថានភាពក៏អាចនឹងរៀបដាលទៅជាសង្គ្រាមទូទៅក្នុងតំបន់ផងក៏មិនដឹងក៏ប៉ុន្តែអ្វីដែលច្បាស់សម្រាប់ពេលនេះគឺអ៊ីស្រាអែលត្រៀមខ្លួនជាស្រេចហើយយោធាអ៊ីស្រាអែលស្ថិតក្នុងជំហរចាំងអាសន្នខ្ពស់បំផុតតែពុំមានបទបញ្ជាអ្វីពិសេសសម្រាប់ប្រជាពលរដ្ឋអ៊ីស្រាអែលទេ